មួយទៀតក្រុមរដ្ឋតែសម័យសូមសួរតិចសគេឬអីគេតាទាយុំឆ្លងឯងនៅអាយ៉ាចេញតាទាយុំឆ្លងនេះណាអូយតាហ្នឹងទៅណាតាទាយុំចងមាន2ឈុតណាអាតាទាយុំឆ្លងតាយ៉ងបងឲ្យអត់ឆ្លើយអាហ្នឹងមួយអាហ្នឹងផ្សេងអាតាទាយុំឆ្លងតាយ៉ងបងឲ្យរត់ហើយអាហ្នឹងទី2អឺហាមាន2បាត់តែកុំអ្នកតាទីរើសដាក់ខ្លួនឯងសោះបងខ្ញុំនៃពូនបាត់ជំនាញតាមរបៀបកំ pl ែងរបស់ខ្ញុំកុំរើសដាក់ខ្លួនណាកុំរើសដាក់ខ្លួនមានអីអានឹងខ្ញុំប្រើពេល20នាទីអាបាត់ចុងក្រោយ20នាទីទាំងតសេទាំងតហោះ Facebook តែ20នាទីគ្រប់គ្រាន់ពូជំនាញខាងនៃពូនឲ្យតមានតាំងតែ play គេស្រាប់មានអញ្ចឹងទៅតាមនឹងបាទនេះអីបាក់តាយំឆ្លងតាយកបងហើយរត់ហើយសំណាលមកហើយរត់អីលឿនម្លេះសោចឌឺរៀតចេះតែអញ្ចឹងលោកអ៊ុនសែនអញ្ចឹងឌឺអញ្ចឹងដាច់អីហ្នឹងចិត្តហ្នឹងអញ្ចឹងគេក៏មើលដាក់ខ្លួនឌឺដាក់គេហើយបើគេរើសដាក់ខ្លួនបែបកំ pleng របស់ខ្ញុំហើយខ្ញុំកំពុងចង់ត្រៀមចេញមកវល់ទៀតនោះបងជាទុនសាយមិនតាមែនឆ្ងាយដល់ថាចាញ់ប្រលបងជាទុនសាយរត់តែងឆ្ងាយអេះរត់រត់បានឆ្ងាយដល់សារចាញ់ភ្នល់ចាំបងប្អូនអាចខមមិនណាសុំខមមិនបងជាសន្សាយមួយចំណងជើងបាត់ចម្រៀងតែឡើយចាំមើលលោកចាំមើលលោកតែងសិនអូខេហើយអូខេខ្ញុំមានសរសេរបន្តិចដែរមែនបែបណាដែរអាបងជាតន្សាយខ្ញុំគ្រាន់តែសេតិចទូចទេសេសាក់លេងឬគាត់មានប្រសាសន៍ចឹងក៏យើងសេបន្តិចទៅណាតណាទេមើលចាំសិនមើលសិនប្រិមិត្តបងជាតន្សាយអូនរត់ឆ្ងាយព្រោះតែចាញ់ភ្នាល់ចឹងហ៎អើយបងជាទុនសាយរត់បានឆ្ងាយដោយសារភ្នាល់ចាញ់ខ្នាញ់អើយសែនខ្នាញ់ចាញ់នោះចាញ់រត់ចោលអូនហើយបងជាទុនសាយរត់បានឆ្ងាយដោយសារភ្នោះចាញ់ខ្នាញ់អើយសែនខ្នាញ់ចាញ់នោះចាញ់រត់ចោលអូនហើយរត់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 ហើយណាណាបងអើយណែទៅចេះចេញមុនគាត់បន្តិចចុះតែយ៉ាងអើបោះគាត់រឿងផ្សេងអូយលីសោយប្រិមត្តណាអូខេអូខេអូខេអានឹងបងជាទន្សាយបាទប្រុចទន្សាយជាប្រាប់ហើយបាទបៃអាហ្នឹងអាពាក្យខ្មែរមួយទៀតគេហៅថាបៃកែងជូនលោកបាទហើយបើខ្មោចកែមលៃគាត់ថាអាមសៀសំរាំងស៊ីនេះគឺជើងមិនជាប់ដីអ្នកនយោបាយជើងមិនជាប់ដីអាបងប្អូនយល់ហើយទន្សាយរត់ជើងគាត់ជាប់ដីហើយអពលមើលថាផុតពីដីរហូតប្រលហេកែមលៃគាត់ចេះរនឹកឃើញដែរបាទអឺឥឡូវនេះយើងចូលដល់រឿងពិសេសមួយចូលដល់ប្រធានបទក្តៅកគុកដែលសង្គមខ្មែរទាំងមូលកំពុងតែមានការចាប់អារម្មណ៍គឺអភិក្រមទី5របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកចាប់ផ្ដើមអនុវត្តហើយសូមស្ដាប់ដូចតទៅជាមួយនឹងកំណើនសេដ្ឋកិច្ចដែលមានជាបន្តយើងមិនតាន
ស្កប់ស្កល់ត្រឹមប៉ុណ្ណេះទេដែលទៀមទាឲ្យយើងត្រូវប្រឹងបន្តទៀតដោយមិនចេះឈប់ហើយខ្ញុំគួរតែបញ្ជាក់ថាយើងត្រូវធ្វើដំណើរកែដោយស្វាហាប់ហើយយើងត្រូវតែយកចេញពីជើងរបស់យើងពីក្នុងស្បែកជើងរបស់យើងក្របគ្រោះក៏ដោយខ្សាច់ក៏ដោយត្រូវយកចេញពីជើងរបស់យើងឲ្យអស់បើមិនដូច្នោះទេយើងមិនអាចដើរទៅមុខទៀតបានទេអឺហឺហើយឬក៏យើងដើរទៅវាមានពងជើងរបស់យើងឈឺជើងជើងរបស់យើងខ្ញុំដូចជាធ្លាប់ឮពាក្យនេះចេញពីមាត់អ្នកណាគេមានបងប្អូនណានៅចង់ចាំបានអត់ចាប់អារម្មណ៍ឃ្លារបស់លោកមានប្រសាសន៍មិនមិញលោកថាលោកត្រូវតែយកក្របគ្រោះចេញពីបាតស្បែកជើងរបស់លោកព្រោះធម្មតាយើងពាក់ស្បែកជើងហើយតែមានក្របគ្រោះនៅក្នុងស្បែកជើងនឹងយើងដើរមិនអូខេគឺខ្លើខ្ញុំចេញសុខពាក្យនេះចេញសុខបានប្រើធ្លាប់ប្រើឥឡូវនេះយើងបានឮលោកយុរ៉ាំតៃហ៊ុនសែនលោកកពូលពាក្យនេះដែរចាត់ទុកថាវាជារឿងចៃដន្យទៅចុះកប់ជួនដែលមនុស្សពីរនាក់បានប្រើប្រាស់ពាក្យតែមួយអូខេឥឡូវយើងស្ដាប់លោកបន្តខ្ញុំចង់និយាយថាមន្ត្រីរាជការណាដែលធ្វើអំពើប្រេះប្រាសត្រូវតែទទួលនៅវិន័យដែលពួកគេនឹងត្រូវទទួលការបណ្ដេញចោះសុំសៀមម្នាក់មួយឬក៏ត្រូវទទួលវិន័យធ្ងន់ធ្ងរជាមានការសារជាថ្មីម្នាក់មួយប្រតិទុបដោយច្បាប់នៅតែប្រមាណមកក្រោយទៀតនឹងអាចដឹងរឿងខ្លះខ្លះដែលខ្ញុំចាត់ទុកថាពេលនេះខ្លាក៏វាយពោះក៏វាយកដោក៏វាយកដោបក៏វាយរុយក៏វាយវាយទាំងអស់ហើយតែបំផ្លាញដល់ផលប្រយោជន៍រំខានដល់ផលប្រយោជន៍ប្រជាពលរដ្ឋអូខេគឺត្រូវតែវាយហ่ะខ្ញុំដើរដល់ហាក់គឺកំទី5តែចាំបាច់ត្រូវទៅធ្វើហើយបើសិនមិនមានការប្រជុំអ្នកទាំងឡាយនៅក្នុងខេត្តទួលភូមិសិទ្ធិបានអង្គុយស្រាប់នៅអ្វីដែលខ្ញុំបាននិយាយខ្ញុំគ្មានពេលបន្ថែមអបរំណែនាំបន្ថែមទេព្រោះខ្ញុំបានច្រើនប្រើពេលច្រើនហើយហួសពេលហើយអូនច្រើនខ្ញុំអត់មានពេលដើម្បីនឹងនិយាយជាមួយអស់លោកអ្នកតទៅទៀតទេទាំងមន្ត្រីរាជការស៊ីវិលទាំងកម្លាំងប្រវត្តិកុំថាណែព្រះផ្កាយព្រះលោកខែក៏ខ្ញុំយកចិត្តពាក្យដែលខ្ញុំប្រើថាខ្លាក៏វាយខ្លាក៏វាយហួសក៏វាយកដោក៏វាយកលាក៏វាយរុយក៏វាយវាយទៅហោះប្រនេខ្ញុំចង់ហើយល្បឿននៃការអភិវឌ្ឍរបស់យើងវាទៅមុខដោយមិនឈប់ឈរអូខេហើយដែលប្រជាជនទទួលស្គាល់ថាអ្វីដែលគាត់បានប្រឹងបោះឆ្នោតឲ្យគណៈបកប្រជាជនអូខេដែរទេពួកគាត់នឹងទទួលផលបានពិតប្រាកដអូខេពីការអភិវឌ្ឍរបស់យើងដោយគ្មានការរំខានពីមន្ត្រីដែលស៊ីប្រាក់ខែរបស់រដ្ឋនោះទេហឺសូមចាំឲ្យបានសុំអូខេម្នាក់មួយខ្ញុំសង្ឃឹមថាទាំងប្រឆាំងទាំងមិនប្រឆាំងសិតតែចង់បានបែបនេះទាំងអស់មែនអត់
មើលបងប្អូនខ្មែរប្រឆាំងដែលកំពុងតែអង្គុយចង្អកង្អកដាក់ទូរស័ព្ទនៅមុខខ្លួនហើយកំពុងតែលួចមើលយើងដែលមិនខមមិននេះអូខេដែរទេខ្ញុំជឿថាអស់លោកក៏អូខេដែរមែនទេពីព្រោះក្រែងអស់លោកហ្នឹងចង់ឲ្យរដ្ឋាភិបាលនេះស្អាតស្អំហ៎ឥឡូវដល់ពេលហើយដល់ពេលអូខេក្រោយមកប្រហែលជា2ម៉ោងយើងក៏ឃើញសេចក្តីសម្រេចមួយរបស់លោកនាយករដ្ឋមន្ត្រីគឺដកអភិបាលខេត្តរងពីររូបខេត្តប្រសិនទៅចេញបាត់តែមិនទាន់ដឹងថាដកហ្នឹងយកទៅណាទេគាត់ថាដកហើយក៏អត់ទាន់មានបលាស់ថ្មីទៅដែរតែចំពោះមុខដកសិនជាធម្មតាការដកអញ្ចឹងវាគេបើដកជាគេហៅថាដកតាមអាណត្តិដកតាមកាលពេលវេលាត្រឹមត្រូវគឺគេមានអ្នកចេញគេមានធ្នូថ្មីចូលតែអានេះករណីដកបន្ទាន់បែបនេះគឺដកសិនតែអ្នកថ្មីអត់ទាន់ចូលហើយអត់ដឹងថាដកនឹងយកទៅធ្វើអីទៀតក៏អត់មិននឹងជាដកយកទៅទុកកន្លែងណាក៏ប៉ុន្តែយើងចាប់អារម្មណ៍ឃើញទៅនេះក្រោយពេលដកបានផុតប្រមាណនាទីក្រោយមកស្ដាប់តែឃើញព័ត៌មានផ្សាយថាសម្ដេចនាយកបានប្រាប់ទៅអមយន្តៀងសុំឲ្យដាក់កម្លាំងទៅដើម្បីធ្វើការត្រួតពិនិត្យទ្រព្យសម្បត្តិរបស់រងខេត្តពីររូបនោះថែមទៀតណាវាទៅតែធ្ងន់ទៅទៀតណាប្រមាណខែនេះ ACU មានការងារធ្វើ4អ្នកACU កំពុងតែច្បាមមន្ត្រី4អ្នកហើយទី1 PM នៅរតនគិរីទី2អាកូនមួយស្នងការរងនៅខេត្តកណ្ដាលឥឡូវនេះរងខេត្តប្រសិទ្ធនុពីររូបទៀតត្រូវស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ ACU ហើយអមយុទីណាបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនអាចស្ដាប់មិនយល់ថាតើស្អីគេ ACU តាសវណ្ណគឺអង្គភាពប្រឆាំងនឹងអំពើពុករលួយណាបងប្អូនបាទហើយអមជន្ទៀងហ្នឹងគឺជាអ្នកដឹកនាំអង្គភាពប្រឆាំងអំពើពុករលួយនោះឯងគាត់កំពុងតែទទួលបញ្ជាពីនាយករដ្ឋមន្ត្រីដុតដៃដុតជើងឲ្យទៅឆែកមើលថាតើវាមានទ្រព្យសម្បត្តិអ្វីកើតឡើងខុសប្រក្រតីដែរឬទេអាហ្នឹងតាក់ទងទៅនឹងអំពើពុករលួយតែយើងចង់បញ្ជាក់បងប្អូនឲ្យបានជ្រាបថាកាលពីម្សិលមិញយើងបានលើកហើយថាមិនមែនតែ2អ្នកហ្នឹងទេវានៅមានមួយទៀតឥឡូវនឹងបាត់ម្នាក់ហ៎ម្សិលមិញហ៎ពេលលោកប្រជុំនៅអរិញណែគណៈរដ្ឋមន្ត្រីជាមួយនឹងក្រុមប្រឹក្សាពិគ្រោះយោបល់ណាណ៎ណាគេបាត់ម្នាក់គឺមេបញ្ជាការកងទ័ពកំងឡងសុបប្រចាំខេត្តនៅអត់តនបានលឺឈ្មោះទេហើយរឿងមេបញ្ជាការខេត្តនេះខ្ញុំឃើញមានផេកហើយខ្ញុំឃើញមាន account Facebook មួយចំនួនក៏កំពុងតែវាយគាត់សម្បើមដែរក៏កំពុងតែវាយគាត់សម្បើមដែរតាមការពិតរឿងខេត្តរងហ្នឹងវាមិនមែនរឿងត្រឹមតែអារឿងស្អីអាដឹកនាំកម្លាំងទៅបង្ក្រាបអរិញណែតំណោះដីធ្លីហ្នឹងទេរឿងពីរអ្នកហ្នឹងមានរឿងច្រើនទៀតពីរឿងទៅសារ៉េសារោដីធ្លីរបស់រដ្ឋរបស់ជាជនអីហ្នឹងញ៉ៃអាញ៉ៃច្រើនរឿងហ่ะតែយើងបងកំ្លោកថានៅព្រះអញ្ញាមួយទៀតបាទអារឿងហ្នឹងខ្ញុំបានលើកហើយតែមិនដឹងយ៉ាងម៉េចទេណារឿងព្រះអញ្ញាហ្នឹងខ្ញុំនិយាយម្សិលមិញខ្ញុំផ្ដោតតែរឿងបញ្ហាបង្ការប៉ះទង្គិចគ្នារវាងប្រជាពលរដ្ឋនិងសមត្ថកិច្ចទេអារឿងទៅទន្ទ្រានដីនៅក្បាលឆាយនៅឯណាឯណីណា
អូត្រេះអូត្រាំងឯណាផ្សេងទៀតណូខ្ញុំអត់បានលើកទេខ្ញុំលើកម្សិលមិញនេះគឺខ្ញុំលើកត្រង់ថាសមត្ថកិច្ចប៉ះរហូតដល់មានការប្រើប្រាស់អំពើហិង្សាបាទដោតដល់បាញ់ចេញជាក្របកភ្លើងមានរបួសមានស្នាមអីអញ្ចឹងទៅអូខេអញ្ចឹងយើងចាំមើលយើងចាំមើលតទៅទៀតព្រោះឥឡូវនេះវាបាត់អង្ការលោកលើកអត់មានលើករឿងបរិញ្ញាទេបរិញ្ញាកំពុងសំអត់មានលើកទេតែអង្គពុកប្រាជ្ញយើងជាអ្នកលើកតាក់តងទៅនឹងការប្រើប្រាស់កម្លាំងកងទ័ពយោធារបស់ក្រុងកំពង់សោមហ្នឹងអូខេតែឥឡូវក៏វាស្ងាត់អត់ទាន់ឃើញអត់ឯអ្នកក្រសួងការពារជាតិគេអត់ទាន់ឃើញមានសេចក្តីសម្រេចអីទេក្រាន់តែឮលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារប្រទេសយើងហ្នឹងលោកបានប្រកាសថាដាច់ខាតក៏ប្រើពាក្យដាច់ខាតមិនអោយកម្លាំងកងទ័ពទៅធ្វើអន្តរាគមរឿងទំនាស់ដីធ្លីទេចូលទៅរួមអីប្រក្រាបអីហ្នឹងមួយទៅអាហ្នឹងយើងឯកភាពវាត្រូវហើយបាទហើយឯលោករញ្ញឧបនាយករដ្ឋមន្ត្រីសខេងលោកក៏ទៅបានធ្វើសន្និបាតបាត់រញ្ញាការបុកសរុបប្រចាំឆ្នាំនៅក្រុងកំពង់សោមហ្នឹងក៏លោកបានថ្លែងដែរថាសូមឲ្យអ្នកមានលុយអ្នកមានអំណាចណានឹងមន្ត្រីមានមុខមាត់មួយចំនួននោះសូមឲ្យឈប់លូកដៃចូលដល់អារឿងកិច្ចការដេតលីនឹងតទៅទៀតបាទលោកមិនអនុគ្រោះទេអញ្ចឹងយើងសរុបសេចក្តីមកអញ្ចេះបងប្អូនខ្ញុំចង់ទាញអារម្មណ៍បងប្អូនពីព្រោះថារឿងបញ្ហានេះយើងបានលើកយូរពេកហើយសំទោសមកខ្ញុំទទួលទូរស័ព្ទតិចអាហ្ឡូអឺសុំឲ្យឮតិចបងបងសវណ្ណអើយបាទបាទត្រូវហើយមិនយោធាកំពុងសំដកបាត់ហ่าយកហើយកណ្ដាស់ចិនពីក្នុងការវិជ្ជាមកដល់ជំនេរហើយអូដកមុននឹងប្រហែលម៉ោងហ្នឹងអីខ្ញុំថាអបាញ់ជិះចែជូនបងបាទអូអញ្ចឹងដកបាត់ហើយណាចូលដែរដកហើយខ្ញុំបាញ់និយាយដកហើយដកដាក់ឲ្យនេះដល់ខាងឡើងមីវិញបាទអរគុណច្រើនបាទអរគុណច្រើនបាទអូខេអូខេអូខេគាត់បានឃើញសេចក្តីសម្រេចហើយអូខេអរគុណច្រើនណែណែណែលយបាទអរគុណច្រើនប្រិយមិត្តលោកបានកំពុងតែស្ដាប់យើងផ្ទាល់ហើយលោកបានឃើញគេបង្ហោះអរិញណែមេតបហ្នឹងគឺដកបាត់ហើយអូខេហាទៅទៅមួយគ្រឿងទៀតឡើង3ហ៎បាទអស់3គ្រឿងហើយកំពុងសោមអូខេអញ្ចឹងយើងចាំមើលតើបរិយអញ្ញាអរិញណែក្រុងកំពង់សោមហ្នឹងមានចំណែកត្រូវគេដកដែរទេយើងអត់មើលតទៅទៀតអូខេយើងអបអរសាទរណាចំពោះចំណាត់ការនេះតែយើងចង់រំលឹកបងប្អូនថាខ្ញុំសង្ឃឹមថាប្រិយមិត្តប្រអាចនៅចងចាំបានកាលពីប្រហែលខែមុននោះក្រោយពេលបោះឆ្នោតហើយភ្លាមៗបាទពេលនោះបងប្អូនយើងបានសំដងពោឲ្យអង្គពុកប្រាជ្ញរបស់យើងបន្តធ្វើពីរឿងបញ្ហាជួយរដ្ឋាភិបាលជួយរែងចង្អុលបង្ហាញអំពីភាពអវិជ្ជមានផ្សេងៗរបស់រដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលលោកធ្វើការបោសសម្អាតមន្ត្រីដែលអសកម្មមន្ត្រីដែលខលខូចពេលនោះខ្ញុំក៏បានលើកជាច្រើនរឿងហើយតាំងពីយើងលើកថាតើកប3ត្រូវបដូរក្បាលម៉ាស៊ីនអរិញអង្គភាពប្រឆាំងអំពើពុករលួយដែរទេស្អីស្អីសបែបសបយ៉ាងបងប្អូនឃើញស្រាប់ហើយអង្គភាពប្រឆាំងអំពើពុករលួយតលតែនាយករដ្ឋមន្ត្រីបញ្ជាបានគាត់ធ្វើហ្នឹងសមត្ថភាពអង្គភាពប្រឆាំងអំពើពុករលួយហ៎មិនស្វ័យធ្វើការទេស្វ័យភ្នាក់រលឹកអត់ទេណាដេកស៊ីប្រាក់ខែរងចាំនយោបាយរដ្ឋតែចង្អុលហ៎ហើយទៅមើលអាមួយនេះហ៎ហើយទៅមើលអាមួយនោះមែនឬមែនហេ
dương ban lớp kiến tha có bay cụp bắt đầu các bạn mà sân à ông gặp phía bên trong bơ bơ cái lối nó cho môi tư dương lược là hô đo từ can đông dương thua ban lược tha có bay lược hôn mình nét lược cái ấy na tay tăng hôn mình nét là mấy đất đo mấy nào chở này mà bên bên này chạm này ní cứ đầm bay ấy cứ đầm bay trong cho ruộng chui sầm át sầm cùng dương tại ở vậy đặc trưng là trong trăm bán á trăm bán thọ bán sân giá chỉ mỗi bằng ôn tha bằng ôn mạch phải gì giang du á môn môn châu chăn làm khmer rứ cào châu chăn làm khmer chăn làm pi pon làm bún đó nâng miên rương nâng miên rương bỏ sầm át đằng này áp pi cầm ti pram nâng pi pua វារយៀលដៃពីការបោះឆ្នោតវាធូរស្រាលបរិយាកាសនយោបាយជុំវិញរឿងបោះឆ្នោតបងប្អូនតែចាំកាលនោះខ្ញុំលើកគេខ្ញុំថាក្រោយពេលបោះឆ្នោតខ្ញុំទូទាយដំណើរការសភាពការនៅក្នុងប្រទេសយើងក្រោយពេលបោះឆ្នោតភ្លាមរដ្ឋាភិបាលនឹងឈឺក្បាលជាមួយនឹងការចោតប្រកាន់ផ្សេងផ្សេងរបស់សហគមន៍អន្តរជាតិពេលនោះរដ្ឋាភិបាលជាពិសេសរដ្ឋមន្ត្រីក្រសួងការបរទេសនិងនាយករដ្ឋមន្ត្រីប្រកាសជាត្រូវវិវក្តដើម្បីធ្វើកិច្ចការងារការបរទេសការទូតបងប្អូនមានចាំមែនកណ្ដុងខ្ញុំនិយាយចឹងខ្ញុំថាបោះឆ្នោតឲ្យបងប្អូនចាំមើលឲ្យមែនពេលនោះយើងក៏ឃើញដល់ដៃដល់ជើងរដ្ឋាភិបាលលោកយុវរំត្រីលោកទៅហោះទៅអរិញ្ញនៃប្រជុំអង្គការសហប្រជាជាតិផងលោកទៅហោះទៅនៃសហគមន៍អឺរ៉ុបផងទៅប្រជុំនៅអឺរ៉ុបផងអីផងអាស៊ីអឺរ៉ុបរហូតដល់ទៅទាញបានយកអរិញ្ញក៏អីប្រធានប្រជុំអាស៊ីអឺរ៉ុបឆ្នាំអរិញ្ញ2020នោះទៀតគឺថាវាអត់មានពេលសម្រាប់ធ្វើកិច្ចការផ្ទៃក្នុងបងប្អូនយល់ទេចឹងហើយបាទខ្ញុំថាបងប្អូនចាំមើលណាដំណាក់កាលរបស់រដ្ឋាភិបាលក្រោយពេលដែលរៀបរយបាទរៀបរយលើអាវិស័យការទូតការអីនឹងសពបែបសពយ៉ាងហើយអត់មានរពើតំពើទេពេលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំនេរដៃលោកនឹងចាត់ការបោះសម្អាតតារិញណែអាមន្ត្រីខលខូចអាមន្ត្រីពុកកលួយហ្នឹងហើយឥឡូវដោយការទូតទៀតរបស់យើងមិនដែរទេយើងមិនមែនចង់លើកថឹងហ្នឹងឯងក៏គ្រាន់បើមែនអាតាសវ័តតែអត់ទេយើងបានលើកមែនយើងបានលើកមែនខ្ញុំនៅចាំបានច្បាស់ណាស់ខ្ញុំប្រើពាក្យថាយ៉ាងយូរទៀតយ៉ាងយូរក្រោយចូលឆ្នាំខ្មែរតែឥឡូវមុនចូលឆ្នាំខ្មែរខែ3តាក់បាទខែ2ខែ3ទៅបន្តលេងមែនតែអ្វីដែលយើងចាប់អារម្មណ៍ខ្ញុំសង្ឃឹមថាប្រិយមិត្តក៏នៅចងចាំបានការលើករបស់ខ្ញុំខ្ញុំលើកថាម៉េចខ្ញុំលើកថាជាទស្សនវិស័យវែងឆ្ងាយមួយរហូតដល់ឆ្នាំ2023ខ្ញុំលើកថាម៉េចខ្ញុំលើកថាសប្តាហ៍នេះមួយអាណត្តិនេះគណៈបកប្រជាជនគ្រប់គ្រងអាសនៈ125បងប្អូនខមមិន125អូខេក៏ប៉ុន្តែយើងបានដាក់ការព្រួយបារម្ភថាបើសិនជាឆ្នាំ2023ស្រាប់តែអាសនៈ125នោះបានត្រូវបាត់បង់នៅសល់ត្រឹម100ឬក៏100ជាងឧបមាតែមិនគ្រប់បាត់បង់10អាសនៈ20អាសនៈឬក៏30អាសនៈ1 2 3អញ្ចឹងបានន័យថាម៉េចខ្ញុំបានលើកអញ្ចឹងតើបានន័យថាម៉េចយើងអួតអាងថា125អាសនៈគឺជាតម្លៃដែលគ្មានអ្វីមកកាត់ថ្លៃបានគឺស្លឹកស្នោតរបស់
ប្រជាពលរដ្ឋជាង 80% ដែលបានទៅបោះឆ្នោតមែនតែទេអានោះមិនចឹងផ្ទុយមកវិញបើសិនជាបាត់10ឬ20ឬ30អាសនៈក្នុងឆ្នាំ2023តើនេះបានសេចក្តីថាយ៉ាងណាទៅបានសេចក្តីថាគណៈបកកណ្ដាលអំណាចប្រកាសជាសាងកំហុសអ្វីមួយធ្វើឲ្យប្រជាពលរដ្ឋដកសេចក្តីទុកចិត្តមែនដែរទេមែនដែរទេឃើញទេយើងបានលើកបញ្ហាហ្នឹងបងប្អូនអាចចាំបានទេខ្ញុំបានលើកដាក់ការពួយបរំហើយដាក់បញ្ហានេះជូនឲ្យគណៈបកកណ្ដាលអំណាចគិតឲ្យមែនទេអញ្ចឹងឯងរឿងកតាចំបងបំផុតដើម្បីថែរក្សាអាសនៈទាំងអស់នោះឲ្យនៅគង់វង្សបានគប្បីធ្វើម៉េចគប្បីធ្វើម៉េចយើងអាចមានលេសតែត្រឹមប៉ុណ្ណេះទេ 100% ឆ្នាំ2023ត្រូវតែបាត់ខ្លះតែបាត់ក្នុងលក្ខណៈបច្ចេកទេសមិនមែនបច្ចេកទេសកោជបទេគឺបច្ចេកទេសសន្លឹកឆ្នោតបងប្អូនអាចចាំបានថាបោះឆ្នោតខែថ្ងៃ29កក្កដាឆ្នាំ2017គឺវាមានសន្លឹកឆ្នោតជាងកន្លះលានសន្លឹកត្រូវបានប្រជាពលរដ្ឋខ្មែរយើងគូសបំផ្លាញចោលមែនដែរទេបើមែនសូមខមមិនថាកន្លះលានឬមួយក៏50ម៉ឺនអញ្ចឹងទៅចុះសន្លឹកឆ្នោតមោឃៈទាំងអស់នោះយើងបានតាំងថានោះហើយគឺជាសម្លេងប្រឆាំងសម្លេងប្រឆាំង50ម៉ឺនសន្លឹកគឺជាតួលេខរបស់កោជបអត់មានអ្នកណាមករកបានទេអត់មានអ្នកណាមកបង្កើតតួលេខនឹងបានទេគឺកោជបអា50ម៉ឺននឹងហើយដែលអង្គប្រុសប្រាយរបស់យើងប្រឹងស្រែកអំពាវនាវឲ្យបងប្អូនទៅគុកចោលទៅបងប្អូនចាប់ទេមានតែអង្គប្រុសប្រាយរបស់យើងទេដែលថ្លើមធំជាទីបំផុតអង្គុយនៅកណ្ដាលទីក្រុងភ្នំពេញហើយហ៊ានអំពាវនាវអង្វរកឲ្យបងប្អូននាំគ្នាទៅបោះឆ្នោតកុំដេកផ្ទះមិនត្រូវទុកម្រាមដៃបងប្អូនឲ្យនៅទំនេរត្រូវតែទៅហើយបើបងប្អូនមិនពេញចិត្តគណៈបកទាំង20បងប្អូនមានសិទ្ធខ្វែងសិលឹកឆ្នោតកវត្តចោលបងប្អូនទៅចាំបានអត់មានតែអង្គប្រុសប្រាស់យើងទេដែលស្រែកបញ្ញានេះមានពួកអដៃ CPP មួយចំនួនដែលវាអត់យល់ការវាលើកយកបញ្ហារបស់ខ្ញុំនេះទៅជេរខ្ញុំថាអាខណ្ឌសវណ្ណមិននឹងវាឈួតអីវាស្រែកឲ្យប្រជាពលរដ្ឋគុកសិលឹកឆ្នោតចោលនេះស្ដីឲ្យយើងអញ្ចឹងវាថាអង្គប្រុសប្រាជ្ញមិនគួរណាប្រើពាក្យហ្នឹងទេត្រូវតែប្រើពាក្យឲ្យគេគុកឲ្យ CPP នេះគេស្អីបន្ទោសយើងខ្ញុំថាយើងមិនអាចបង្ខំប្រជាពលរដ្ឋបានទេអ្នកដែលងប់ងល់អ្នកដែលទៅនៅតែជឿសំនាងស៊ីនៅតែជឿអ្នកឯងមិនអាចបង្ខំឆន្ទៈគេឲ្យគេមកគូសសិលឹកឆ្នោត CPP ទាំងមិនសប្បាយចិត្តមិនបានខ្ញុំអត់ចង់បានអញ្ចឹងខ្ញុំបើកច្រកឲ្យអញ្ចឹងបានន័យថាម៉េចបានន័យថា3លានសិលឹកឆ្នាំ2013អញ្ចឹង2013 3លាន2013 3លានដល់មកបោះឆ្នោត2018នៅសល់តែកន្លះលានទេអានេះយើងនិយាយពីរឿងតួលេខជាក់ស្ដែងអញ្ចឹងអាកន្លះលានហ្នឹងហើយដែលវាក្បាលរឹងអញ្ចឹងអាកន្លះលានហ្នឹងមិនដឹងឯណាវានៅក្នុងស្រុកហ្នឹងកន្លះលានហ្នឹងមិនមែនពួកអាមេរិកទេណា
មែនពួកបារាំងទេណាពួកខ្មែរយើងក្នុងស្រុកនេះឯងដូច្នោះយើងគិតថាជាសេរីភាពបងប្អូនសំខាន់ធ្វើម៉េចឲ្យបងប្អូននាំគ្នាទៅបោះឆ្នោតយើងអំពាវនាវអញ្ចឹងចុងបញ្ចប់គឺទៅភ្លុកទឹកភ្លុកដីទៅហួសពីការគិតទៅធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលសូមបីតកោចោបក៏ភ្ញាក់ផ្អើលដែរយីទៅច្រើនម៉េះខ្ញុំថាអត់ទៅអត់បានអ្នកខ្លះគេថាខ្ញុំពួកអានេះនៅក្រៅស្រុកវាថាអាតាសវណ្ណគម្រាមកំហែងប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតអញថាអញអត់គម្រាមកំហែងទេអញនិយាយការពិតបើគម្រាមដៃពួកឯងអត់មានប្រឡាក់ឆ្នាំទេឯងមានបញ្ហាប្រជាជនក៏មានបញ្ហាពីព្រោះស្រុកខ្មែរវានៅរើសអើងមន្ត្រីរាជការឯងធ្លាប់បោះឲ្យសំញ៉ាងស៊ីធ្លាប់បោះឲ្យសង្គ្រោះជាតិតែឯងអត់ទៅបោះឆ្នោតគម្រាមដៃឯងទៅទេស្អាតអឺហែងដូចហាលមុខនៅកណ្ដាលវាលហែងដូចស្រាក់ខោអានេះដើរកាត់សាថ្មីអញ្ចឹងមែនទេបងប្អូនមានចាំមានខ្ញុំលើកអញ្ចឹងហ៎ខ្ញុំធ្លាប់លើកអញ្ចឹងយល់ដែរទេអញ្ចឹងបើសិនជា2023បើអាចបាក់វាគប់3បាក់ត្រឹមកលាស់លៀនសិលឹកអាកលាស់លៀនសិលឹកមោខៈនោះវានឹងទៅជាបោះឆ្នោតឲ្យគណៈបកណាមួយឧទាហរណ៍ថាដឹកនាំដោយកឹមសខាទៅចោះយកឧបមានេះណាឬក៏ដឹកនាំដោយសន្តរាទៅចោះយល់អត់ហេតុអីបានយើងលើកឈ្មោះសន្តរាព្រោះសន្តរាហ្នឹងមុខសញ្ញាមកជំនួសឲ្យកឹមសខាហ្នឹងសំដែងស៊ីស្អាតតើវាបាន50ម៉ឺនសិលឹកនោះទៅប៉វាអានឹងវាអត់ចម្លែកទេអត់ចម្លែកទេបានន័យថាយើងរក្សាបានភាពប្រកដីភាពរបស់ខ្លួនអំឡុងពី2017ហ្នឹងទៅដល់2023តែផ្ទុយមកវិញបើសិនជាបាត់ដល់ទៅ1លានឧទាហរណ៍ណាអញ្ចឹងយើងមានបញ្ហាវិញចេះយើងមានបញ្ហាខ្ញុំចង់ទាញអារម្មណ៍បងប្អូននិងប្រិយមិត្តយើងធ្លាប់លើកម្ដងហើយតែថ្ងៃនេះយើងនឹងលើកទៀតដោយសារតែឥឡូវនេះយើងកប់បីទៅរុញទូកបដោយទឹកហើយដោយសារតែយើងឃើញរដ្ឋាភិបាលលោកកំពុងតែចាត់ការបញ្ហានេះខ្ញុំចង់ពន្យល់បងប្អូនអំពីអ្វីទៅដែលហៅថាមន្ត្រីរដ្ឋាភិបាលមន្ត្រីរដ្ឋាភិបាលសូមបងប្អូនកុំគិតថាមន្ត្រីក្នុងជួររដ្ឋាភិបាលទាំងអស់សុទ្ធតែជាមនុស្សរបស់គណៈបកកាន់អំណាចឲ្យសោះឯកភាពដែរទេរដ្ឋាភិបាលគឺរដ្ឋាភិបាលប៉គឺផ្សេងកុំច្រឡំណាលោកនាយករដ្ឋមន្ត្រីគាត់ជាប្រធានគណៈបកបាត់មែនតែគាត់ដឹកនាំរដ្ឋាភិបាលតែនៅក្នុងរដ្ឋាភិបាលមិនប្រកាសថា 100% សុទ្ធតែជាមន្ត្រីរបស់គណៈបក CPP ទេមែនឬមួយក៏មែនចឹងបងប្អូនប្រជាពលរដ្ឋខ្មែរត្រូវបែងចែកបញ្ហានេះឲ្យច្បាស់មិនមែនមន្ត្រីរាជការទាំងអស់មិនមែនប៉ូលីសទាំងអស់មិនមែន PM ទាំងអស់មិនមែនពេទ្យទាំងអស់កយទាំងអស់ពន្ធដារទាំងអស់ស្អីក៏ដោយឲ្យតែឈ្មោះថាអ្នកស៊ីប្រខែរដ្ឋគ្រូបង្រៀនក៏ដោយវាមិនប្រកាសថាពួកនោះសុទ្ធតែបោះឆ្នោតឲ្យលោកហ៊ុនសែនទេមែនឬមួយក៏មែនបើមែនសុំសារម្នាក់មួយទៀតណាសុំអូខេតែសុំសារយើងនិយាយនេះដើម្បីអីដើម្បីការពិតពិតឬមួយក៏មិនពិត
À lỡ xong bằng ôn tia sản á bị ô bùi sần anh tận nạp bạn mấy ắt bỏ mà này ok bạn này សូមទស្សនាដូចតទៅសូមអរគុណសម្បត្តិហើយពួកយើងមកគាំទ្រសម្បត្តិអរគុណច្រើនលោកនេះលោកនេះខ្ញុំចាំបានកន្លែងជួយក្រុមសូមយើងសូមមិនបាបាយបានកន្លែងណាខ្ញុំចាំបានយូរចាប់អារម្មណ៍ដែរទេសូមអរគុណសម្បត្តិហើយពួកយើងមកគាំទ្រសម្បត្តិអរគុណច្រើនលោកនេះលោកនេះខ្ញុំចាំបានកន្លែងជួយក្រុមក្នុងคลิปวิดีโอដ៏ខ្លីនេះអង្គពុកប្រាយរបស់យើងបានរក្សាទុកយូរហើយយូរឆ្នាំហើយតាំងពីសំរងស៊ីនៅក្នុងស្រុកខ្មែរបានន័យថាអំឡុងប្រហែលជា2014 15ដើមឆ្នាំ2015ទាំងអស់នេះសុទ្ធតែមន្ត្រីពេទ្យមន្ត្រីពេទ្យទី1ពួកនេះបានហៅសំរងស៊ីសុទ្ធតែសម្ដេចមានលឺពាក្យសម្ដេចទេមិញអ្វីដែលខ្ញុំឲ្យបងប្អូនចាប់អារម្មណ៍គឺសម្ដេចបានន័យថាម៉េចបានន័យថាមនុស្សនៅក្នុងមន្ត្រីរាជការនោះអាគាត់នោះស្រឡាញ់សំរងស៊ីដល់ថ្នាក់ហៅសំរងស៊ីថាសម្ដេចដល់ថ្នាក់ហ្នឹងមួយវិញទៀតសម្ដេចអើយខ្ញុំចង់ធ្វើចង្វាយក្រុមឃើញនេះគឺជាភស្តុតាងមួយដើម្បីសបញ្ជាក់ឲ្យបងប្អូនទាំងអស់គ្នាបានដឹងថាមនុស្សនៅក្នុងមន្ត្រីរាជការมันអាចឲ្យបងប្អូនសន្និដ្ឋានខ្ញុំប្រើពាក្យថាសន្និដ្ឋានឬក៏កំណត់ក្នុងចិត្តថាពួកមន្ត្រីរាជការទាំងអស់សុទ្ធតែជាមន្ត្រីរបស់ជាសមាជិកជាសកម្មជនរបស់គណៈបកប្រជាជនដែលឈ្នះឆ្នោតទេយល់ដែរអត់អញ្ចឹងយើងធ្លាប់បានលើកហើយយើងមើលឃើញច្បាស់លាស់ឥឡូវបងប្អូនគិតសាករបស់គិតគាត់ធ្វើការឧទាហរណ៍ខ្ញុំលើកឧទាហរណ៍គាត់ធ្វើជាជាពេទ្យចុះឥឡូវឧបមាថាធ្វើជាពេទ្យចុះអូខេគាត់គ្រប់គ្រងពេទ្យមួយឧបមាឬក៏ផ្នែកមួយក្នុងពេទ្យនោះតែគាត់បោះឆ្នោតឲ្យសំរងស៊ីគាត់មិនមែនជាគណៈបកប្រជាជនទេអញ្ចឹងសកម្មភាពរបស់គាត់ត្រូវធ្វើម៉េចត្រូវធ្វើម៉េចដើម្បីសម្រេចបំណងឲ្យសំរងស៊ីអាចមានសិលឹកឆ្នោតកើនឡើងគេត្រូវធ្វើម៉េចទី1គេកប់3ធ្វើយ៉ាងណាបង្កើនសម្លេងសិលឹកឆ្នោតឲ្យសំរងស៊ីដើម្បីបង្កើនសម្លេងសិលឹកឆ្នោតឲ្យសំរងស៊ីត្រូវតែបន្ថយសម្លេងរបស់ហ៊ុនសែនយល់ដែរទេអានឹងវាអញ្ចឹងតាមានលេខបោកត្រូវតាមានលេខដកចង់បានឲ្យសំរងស៊ីឈ្នះដើម្បីគាត់សម្រេចបំណងដែលគាត់សុំតំណែង
ចង់ធ្វើជាចៅហ្វាយក្រុងចង់ធ្វើជាប្រធានមន្ទីរពេទ្យចង់ធ្វើជារដ្ឋមន្ត្រីក្រសួងសុខាភិបាលអញ្ចឹងគាត់កប់បីតែធ្វើម៉េចត្រូវបំផ្លាញសិលឹកឆ្នោតរបស់លោកនាយករដ្ឋមន្ត្រីមែនដែរទេវិធីរបស់ពេទ្យដើម្បីបំផ្លាញសិលឹកឆ្នោតរបស់លោកហ៊ុនសែនតែធ្វើម៉េចងាយនៅលើគោកវិធីរបស់គាត់គឺមានប្រយោជន៍2យ៉ាងទី1គាត់ត្រូវតែធ្វើយ៉ាងណាដែរឲ្យតែប្រជាពលរដ្ឋខឹងពេតម្ដងទាយលុយហើយមកអញមិនខ្វល់ហើយអត់លុយរុញហើយតាគៀនចាំងហើយមានកម្លាំងរបស់គេមួយបើមកដល់ថតផុសហើយជេពេតដល់តែជេពេតធ្លាក់សិលឹកឆ្នោតហ៊ុនសែនឆ្កយប្រជាពលរដ្ឋអ្នកណាមិនឈឺទូទាំងប្រទេសបងប្អូនគិតមើលល្បិចសំណាំងស៊ីមិនមែនធម្មតាទេគាត់ច្បាមតាពីក្រសួងនឹងមួយញាក់សាច់ក្រសួងពេទ្យនេះមួយក្រសួងសុខាភិបាលនេះមួយអាក្រសួងអប់រំទី2សិតតាវាប៉ះពាល់ផ្ទាល់ជាមួយនឹងពលរដ្ឋនៅណាមិនឈឺយើងក៏បើមិនឈឺខ្លួនឯងយើងក៏កូនយើងចៅយើងឈឺដែរយើងត្រូវទៅប្រស័យតាក់ទងជាមួយនឹងពេទ្យហើយបើពេទ្យហ្នឹងមានក្នុងពេទ្យហ្នឹងវាមានសមាជិកមន្ត្រីដូចយើងពលមាញ់មាញ់ហ្នឹងអញ្ចឹងបងប្អូនយល់ដែរទេទី1គាត់បានលុយគាត់ប្រពុតអំពើចម្រិតទាប្រាក់ពីអ្នកជំងឺយ៉ាងសាហាវខុសខើមានលុយអញមើលឯងអត់លុយរញ៉ៃទៅគៀនអញ្ចឹងដល់បីអីទី1បានលុយដាក់កប៉ាល់គាត់ទី2ប្រជាពលរដ្ឋខ្មែរនឹងកើតកំហឹងក្តៅក្រហាយជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាទៅជាអញ្ចេះមែនទៅបោះឆ្នោតដកពេទ្យហ្នឹងណាអាពេទ្យហ្នឹងវាមានតែឈរឈ្មោះធ្វើនាយករដ្ឋមន្ត្រីឯណាយល់ដែរទេរួចចប់បើពេទ្យហ្នឹងវាមាន10000អ្នកទូទាំងប្រទេសអាធនហ្នឹងតើយ៉ាងម៉េចទៅវាពង្រាយគ្រប់មន្ទីរពេទ្យទាំងអស់តើវាបំផ្លាញសិលឹកឆ្នោតបានដោយរបៀបហ្នឹងទៅរួចអត់ថាទៅរួចយល់ទេយល់ទេអត់អូខេ